ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរឆានែលនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានកំសាន្តថ្មីមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាសម្រាប់នឹងទស្សនាផងដែរចាសដាក់អត្ថបទព័ត៌មាននេះដែរគឺមានចំណងជើងថាក្រុមប្លែកភីងជេននីនិងអាក់មូទទួលបានបានសរសើរផ្លាទីនៀមពីហ្គោន ចានៅថ្ងៃទី12ខែមិនិលតារាងកោនបានបង្ហាញបញ្ជីថ្មីនៃលិខិតសរសើររបស់ខ្លួនសម្រាប់ខែមិនិលរួមមានប្រភេទចាពីនដោនឡូតនិងមើលចម្រៀងដោយផ្ទាល់ពីអ៊ីនធឺណិតក្នុងប្រភេទពីនដោនឡូតបទចម្រៀងសូឡូរបស់ជេននីនិងបទ2002ចារបស់អានីម៉ារីថ្មីៗទើបតែទទួលបានបានសរសើរផ្លាទីនៀម ចាប់បន្ទាប់ពីការចំនួនដោនឡូតពី.5លានចំពោះប្រភេទពីនចុចមើលតាមអ៊ីនធឺណិតវិញបទ Feedback Home របស់ចាសសាអ៊ុនទទួលបានបានសរសើរទៅផ្លាទីនៀមដែលចាកការចំនួនអ្នកចុចមើលតាមអ៊ីនធឺណិតដល់ 1000 លានបានសរសើរផ្លាទីនៀមផ្សេងទៀតចាសសម្រាប់ការកាត់ចំនួន មើលតាមអ៊ីនធឺណិត 100 លានដងបានទៅចាចម្រៀងបាត់ Forever Young របស់ប្លែកភីងនិងបាត់ How Can I Love the Heartbreak You Are the One I Love ចារបស់ Ecmo បាត់ Project Macha របស់ Fang In Oak បាត់ Your Sample Scan In The Flower របស់ចាងប៊ុនជុនចា ចាកតោងនឹងអត្ថបទព័ត៌មាននៃបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនផងដែរចាចេះចង់បញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel Link ខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា